បាទសូមស្វាគមន៍បងប្អូនទាំងអស់គ្នាដែលជាសិស្សានុសិស្សទាំងអស់ថ្ងៃនេះគឺខ្ញុំមានលំហាត់មួយអញ្ចឹងសូមអានប្រធានទាំងអស់គ្នាគេឲ្យអនុគម S1 ដែលស្មើជាមួយនឹង A បូកជាមួយនឹង B គុណនឹង cos x ចាយ x ការ៉េអញ្ចឹងដែល x នឹងខុសពី0អញ្ចឹងអាត្រង់នេះគឺជាដែនកំណត់របស់គេណាអញ្ចឹងគេឲ្យកំណត់តម្លៃ A B ដើម្បីឲ្យ limit x ខ្ចាត់0នៃ S នៃ x នោះស្មើ4អញ្ចឹងនេះគឺជារូបមន្តខ្លះៗអ្នកទាំងអស់គ្នាពិនិត្យមើលទៅវាមានពាក់ព័ន្ធដូចជា1ដក cos A ស្មើ2ដងសេនី A ការ៉េចាយជា2ហើយបន្តមកទៀតអ្នកទាំងអស់គ្នាsin ការ៉េបូកនឹង cos ការ៉េនឹងអ្នកណាក៏ចេះដែរណាអញ្ចឹងស្មើ1ហើយនេះក៏អ្នកណាក៏ចេះដែរ limit x ខ្ចាត់0នៃ sin x ចាយ x ស្មើ1អញ្ចឹងអ្នកទាំងអស់គ្នាចាប់ផ្ដើមចម្លើយអញ្ចឹងយើងរក A ដើម្បីឲ្យ limit នេះស្មើ4ណាអញ្ចឹងអ្នកទាំងអស់គ្នាប្រាប់មកថាយើងមានអីគេប្រធានបទដើមរបស់យើងអនុគម S របស់យើងមិនមានប៉ុណ្ណឹងឯងមិនអញ្ចឹងឯងមិនដាក់អនុគមក៏បានដែរយើងមាន S ក៏បានដែរតែប៉ុណ្ណឹងក៏វាគ្រប់គ្រាន់ហើយអញ្ចឹងអ្នកទាំងអស់គ្នាពិនិត្យមើលអញ្ចឹងអ្នកទាំងអស់គ្នាយកវាមកណាអញ្ចឹងគេបានអីចឹងទៅ limit x ខ្ចាត់0នៃ sin x ស្មើនឹង4អញ្ចឹងទៅអញ្ចឹងមកដល់ត្រង់ចំណុចនេះចាំខ្ញុំប្រាប់តទៀតអញ្ចឹងអ្នកនរគ្នាអាចដាក់ថាស្មើតទៀតសិនកំតន់ណាអញ្ចឹងយើងអាចដាក់ថា limit x ខ្ចាត់0អីចឹងទៅនៃអញ្ចឹងនៃយើងមកយកនេះមកអ្នកនរគ្នាបើអ្នកទាំងអស់គ្នាសរសេរជាសិភៅសូមសរសេរសារឡើងវិញណាអញ្ចឹងអានេះយើងគឺប៉ុណ្ណឹងអ្នកនរគ្នាអញ្ចឹងយើងវិភាគមើលអាលេខ4នេះយើងកំតន់ដាក់ណាយើងដាក់តែ limit ទេណាអញ្ចឹងយើងដកចោលទៅអញ្ចឹងកាលណាយើងយកវាមកធ្វើ limit ឥឡូវជំហានដំបូងគឺវាបែបនេះអ្នកទាំងអស់គ្នាត្រូវចាំថា limit មួយកាលណាវាមានតម្លៃជាចំនួនថេរមួយបានលុះត្រាតែមានរឿងមិនកំណត់ណាមួយដែលពិតប្រាកដណាអញ្ចឹងខ្ញុំសួរអ្នកទាំងអស់គ្នាបើសិនជាអីខាត់រោ0យើងកំតន់គិតខាងលើយើងគិតខាងក្រោមសិនតើខាងក្រោមនេះខាត់រោអីខាត់រោ0មិនអញ្ចឹងឯងហើយបើខាត់រោ0តើអាខាងលើនេះវាមានលក្ខណៈសម្បត្តិអ្វីដែលស័ក្តិសមទៅនឹងរឿងមិនកំណត់មួយណាដែលយើងធ្លាប់រៀនរួចមកហើយវាមានដូចជាអី0លើ0អានន់លើអានន់អានន់ដល់អានន់មួយសេគុណអានន់0គុណអានន់អញ្ចឹងអា3អា4នោះខុសទាំងអស់មិនអញ្ចឹងឯងអាមួយសៃគុណអណ្ណអត់ត្រូវទេអណ្ណលើអណ្ណកាន់តែចាក់ប្រធានបទទៀតហើយអណ្ណដកអណ្ណក៏ចាក់ដែរមិនអញ្ចឹងឯងអញ្ចឹងបើខាងក្រោម0ហើយអ្នកទាំងអស់គ្នាត្រូវបញ្យលប្រាប់គេថាដើម្បីឲ្យ limit នេះស្មើ4បានលុះត្រាតែ limit នៃផ្នែកខាងលើនេះស្មើ0យល់កាលណាផ្នែកខាងលើនេះស្មើ0ទៅវាចូលរៀងមិនកំណត់ណាមួយបាន0លើ0មិនអញ្ចឹងឯងអញ្ចឹងអ្នកទាំងអស់គ្នាសរសេរតិចមកអញ្ចឹងដើម3អីចឹងទៅអញ្ចឹងដើម្បីឲ្យ limit នេះស្មើ4បានយើងដាក់ធានដើមនេះទៅស្មើ4បានអញ្ចឹងវាលុះត្រាតែអីលុះត្រាតែ limit នៃផ្នែកខាងលើនេះស្មើ0អញ្ចឹងអ្នកទាំងអស់គ្នាដាក់មកអញ្ចឹង limit x ខាត់ចិត្ត0មិនអញ្ចឹងអីហើយនៃអី a ហើយបូកជាមួយនឹង b cos x អញ្ចឹងនេះយើងពិនិត្យមើលយើងយកតែផ្នែកលើទេដើម្បីយើងតម្រូវឲ្យវារៀងមិនកំណត់0លើ0ណាអញ្ចឹងអ្នកទាំងអស់គ្នាកាលណាយើងមាន limit ប៉ុណ្ណឹងអ្នកទាំងអស់គ្នាយកវាមកធ្វើមកមិនអញ្ចឹងអីអញ្ចឹងយកវាមកធ្វើមកអញ្ចឹងកាលណាវាខាត់រោ0គឺយើងបានអីចំនួនវាចូលតាមធម្មតាទេអ្នកនរគ្នាអញ្ចឹងគឺយើងបានទៅជា a បូកជាមួយនឹង a បូកជាមួយនឹង b cos នៃមុំ0ហើយបន្តមកទៀត cos នៃមុំ0អ្នកនរគ្នាចេះហើយគឺ1ណាត្រូវចាំឲ្យច្បាស់អញ្ចឹងមានន័យថាមកប្រឡោះនេះគឺយើងបាន a បូក b ណាអញ្ចឹងយើងលុបប៉ុណ្ណឹងទៅដើម្បីឲ្យវាលឿនណាអញ្ចឹងយើងមើលទៅវាយល់ហើយប៉ុណ្ណឹងហ៎អញ្ចឹងត្រង់នេះសូមកុំភ្លេចផងថាស្មើ0ណាអញ្ចឹងស្មើ0អញ្ចឹងអ្នកនរគ្នាយើងអាចដាក់ថាគេបានអីចឹងទៅអញ្ចឹងកាលណា limit ម្ដងនេះស្មើប៉ុណ្ណឹងចាំម្ដងហ្នឹងគឺស្មើអីស្មើ0ណាអញ្ចឹងកាលណាស្មើ0អ្នកនរអស់គ្នាយើងបានថា a បូកជាមួយនឹង b ស្មើជាមួយនឹង0ណាឬក៏យើងអាចសមមូលរកវាទៅអ្នកនរអស់គ្នាចង់ទាញរក a ក៏បានទាញរក b ក៏បានស្រេចតែចិត្តទេអានេះគឺខ្ញុំសមមូលទាញរកណាចំនួនមួយមួយអញ្ចឹងបើយើងទាញ b គឺបានដក a យើងទាញ a បានដក b ហើយបើយើងដាក់មកជាមួយគ្នាគឺបាន0អញ្ចឹងអញ្ចឹងអ្នកនរអស់គ្នាចង់យកមួយណាទៅចំនួនក្នុងអាដើមនេះក៏បានដែរអញ្ចឹងអ្នកនរអស់គ្នាយកអាដើមនេះមកធ្វើមកណាអញ្ចឹងអាដាមនេះមកធ្វើអ្នកនរអស់គ្នាយើងរកអានេះឃើញអស់ហើយមិនអញ្ចឹងឯងអញ្ចឹងកាលណាយើងរកឃើញយើងចង់ចំនួនដោយអីក៏បានដែរដូចខ្ញុំថាអញ្ចឹងអ្នកនរអស់គ្នាត្រូវយល់
អញ្ចឹងអ្នកនរគ្នាខ្ញុំគិតថាតួនេះខ្ញុំជំនួសដោយដក A ណាតួ B នេះអញ្ចឹងគឺយើងជំនួសវាមកអាចន្លោះកន្លែង B ហ្នឹងគឺត្រូវជំនួសដោយដក A ណាដក A អញ្ចឹងប៉ុណ្ណឹងហើយបន្តមកទៀតយើងបានលីមីតនៃអនុគមដើមរបស់យើងនេះហើយនៃអានេះគឺយើងចាប់ A ជាកត្តាណាអញ្ចឹងយើងដាក់សិនមកក្រោមអានេះគឺយើងចាប់ A ជាកត្តាចិត្តចាញ់រូបលៀងតិចតិចហើយអញ្ចឹងគឺបានដកឲ្យកុស X អញ្ចឹង complete limit គេផងណាប្រយ័ត្នខុសហើយបន្តមកទៀតអ្នកនរគ្នានេះរូបមន្តខ្ញុំបានដាក់ហើយបើសិនជាមាន1បូកបើសិនជាមាន1ដកកុស A អញ្ចឹងគឺយើងស្មើ2ដង sin ការ៉េមុំនឹងចាយជា2ណាអញ្ចឹងយើងដាក់មកអញ្ចឹងវាទៅជាអី2ដង2a អញ្ចឹងទៅហើយ sin ការ៉េណា sin ការ៉េនៃមុំនឹងគឺចែកជា2ហើយអញ្ចឹងអានេះនៅដែរសិនអញ្ចឹងយើងផ្គុំវាធ្វើម៉េចបានដូចគ្នាមកណាអញ្ចឹងអានេះខ្ញុំត្រូវការអីត្រូវការចែកវានឹង4មិនអញ្ចឹងឯងកណាចែក4ទៅអត់បានស្មើនេះអញ្ចឹងកណាចែក4យើងសម្រួលនឹង4វិញអញ្ចឹងអានេះយើងដាក់មកដែរសិនមកអញ្ចឹងយើងត្រូវការអីខាងក្រោមនេះចែកនឹង4នេះដើម្បីស្មើគ្នាអញ្ចឹងយើងត្រូវការគុណនឹង4វិញអញ្ចឹងកណាគុណ4ស្រួល4អស់វិញដែរទេហើយយើងធ្វើបន្តទៀតអញ្ចឹងយើងបានលីមីតនៃអនុគម S នៃ X របស់យើងនេះអញ្ចឹងបន្តមកអ្នកនរគ្នាអា2នេះគឺសម្រួលទៅគឺនៅសល់2មិនអញ្ចឹងឯងតែសល់2សល់ក្រោមទេអញ្ចឹងគឺយើងបានA នេះគឺជាចំនួនថេណាអញ្ចឹង A ហ្នឹងរុញចេញមកហើយចាយជា2អញ្ចឹងទៅហើយលីមីតអីខិតជិត0អញ្ចឹងទៅនៃមិនអញ្ចឹងឯងអញ្ចឹង sin ដាក់មកនៃមុំ X ចាយជា2អានេះនៃមុំ X ចាយជា2ដូចគ្នាសួរថាធ្វើអញ្ចឹងដើម្បីអីដើម្បីយើងកដោបអានេះអញ្ចឹងដាក់មកការ៉េអញ្ចឹងកាលណាវាការ៉េវាបានដូចដើមទេណាអញ្ចឹងអ្នកនរគ្នាដឹងហើយរូបមន្តណាម្ដងនេះគឺមួយការ៉េណាមួយអញ្ចឹងអញ្ចឹងលទ្ធផលចុងក្រោយរបស់វាគឺអី A លើ2ណាអញ្ចឹងលទ្ធផលវាគឺ A លើ2អញ្ចឹងអ្នកនរគ្នាបើឃើញ A លើ2ហើយអ្នកនរគ្នានៅចាំអីទៀតតែអីប្រាប់គេបន្តិចមកណាអញ្ចឹងតែ limit នេះ limit ដើមអានេះមិន limit ធំដែរហើយអានេះក៏ limit ធំអញ្ចឹងបើអានេះស្មើ4អាមួយនេះត្រូវតែស្មើ4ដែរមិនអញ្ចឹងឯងអញ្ចឹងយើងអាចដាក់ថាសមមូលអីចឹងទៅសមមូលថាអី A ចែកឲ្យមិនអញ្ចឹងឯង2ស្មើជាមួយនឹង4អញ្ចឹងអ្នកនរគ្នាអាចរកឃើញ A បានដូចងាយអញ្ចឹង A របស់យើងគឺវាស្មើជាមួយនឹងអីយើងអាចប្រាប់គេថាអញ្ចឹងយើងចង់គុណអង្គសង្ខាងនឹង2អានេះគុណ2ទៅសល់ A ទេអានេះគុណ2ឡើង8មិនអញ្ចឹងឯងយើងឃើញ A បាត់ហើយអញ្ចឹងយើងនៅអីទៀតនៅ B នេះតួ B យើងចង់ចំនួនមួយណាក៏បានចង់ចំនួនអាតួនេះក៏បានអាតួនេះក៏បានតួណាក៏បានតាមតែចិត្តទេអញ្ចឹងអ្នកនរគ្នាប្រាប់គេមកគេបានអញ្ចឹងទៅព្រោះរូបភាពនេះវានៅគៀនគ្នាទេមិនបាច់តែ B ស្មើដល់ A នោះគេបានអីចឹងហ្នឹងវាវិញឆ្ងាយអញ្ចឹងយើងគ្រាន់តែដាក់ថាគេបានអញ្ចឹងទៅក៏វាគ្រប់គ្រាន់ហើយអ្នកនរគ្នាដោយសាររូបភាពនេះវានៅមិនឆ្ងាយពីគ្នាប្រហែលទេតែបើអ្នកនរគ្នាចង់ឲ្យលំអិតទៅដាក់ថាតែ B ស្មើដល់ A នាំឲ្យ B ហ្នឹងគឺស្មើដល់8អញ្ចឹងទៅតែខ្ញុំសុំទាញយកតែម្ដងណាអញ្ចឹង B របស់ខ្ញុំនេះគឺស្មើដល់8មិនអញ្ចឹងឯង B វាមិនស្មើដល់ A អញ្ចឹង A របស់យើងមក8អញ្ចឹងវាមិនត្រូវស្មើដល់8មិនអញ្ចឹងឯងអញ្ចឹងអ្នកនរគ្នាក្រៅពីធ្វើរួចហើយអ្នកនរគ្នាអាចដាក់ថាដូចនេះឲ្យគេមួយមកណាអញ្ចឹងចំនួនពិត A B របស់យើងគឺបានរកឃើញហើយ A គឺវិជ្ជមានណាអញ្ចឹង B របស់យើងនេះគឺអវិជ្ជមានអញ្ចឹងគឺប៉ុណ្្នឹងឯងអញ្ចឹងមានន័យថាมันពិបាកអីមែនទេអ្នកនរគ្នាលំហាត់នេះអញ្ចឹងសង្ឃឹមថាអ្នកនរគ្នានឹងអាចមើលហើយព្យាយាមអនុវត្តផងណាអញ្ចឹងលំហាត់មួយនេះក៏សូមបញ្ចប់តែត្រឹមនេះសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងអាចមើលហើយតាមតនទាំងអស់គ្នាណាបើមិនជាតាមមិនតនទេសូមព្យាយាមចូល comment សួរអញ្ចឹងលំហាត់មួយនេះក៏សូមបញ្ចប់តែត្រឹមនេះបាទសូមអរគុណនិងសូមជម្រាបលាសូមកុំភ្លេចជួយ share ទៅអ្នកបន្តផងបាទសូមអរគុណ